ស្ដីអ្នកនរគ្នាថ្ងៃនេះគឺយើងមកញ៉ាំសាល់ម៉ុនជាមួយនឹងបាកាឆៅទាំងអស់គ្នាដែលថ្ងៃហ្នឹងគឺយើងមានច្រើនដុំមែនតើជាមួយនឹងម្ទេសបុករបស់យើងគឺថាហឹលខ្លាំងតែម្ដងអូខេអញ្ចឹងគឺយើងថ្ងៃហ្នឹងគឺយើងមានបន្លែផ្ទាប់ជាមួយនឹងសាឡាត់ហើយនឹងត្រសក់អ្នកនរគ្នាគឺថាតំណងខ្លាំងហ្មងវ៉ាអ្នកនរគ្នាម្ទេសរបស់យើងគឺខាប់មែនតើហ្មងអ្នកមកគ្នាញ៉ាំលីគ្នាគឺឆ្ងាញ់មែនតើសាម៉ុនវារៀងទន់ណាប៉ុន្តែសាច់បាកាឈប់ជាតិហ្មងហើយបែកញើសnào nó chạm món áជាតិnào nó hal cứឆ្ងាញ់មែនតើហ្មងសតតែម្ទេស
เอาគ្នាអានេះសាល់ម៉ុនដុំធំយើងអត់កាត់វាទេយើងញ៉ាំវាទាំងដុំធំចឹងហ្មងណារៀបร้อยแล้วទាំងអស់គ្នាអរគុណច្រើនបាយបាយ